Road to the Star រដូវកាលទី3នាំមកជូនផ្ដាច់មុខដោយ Gatsby ស្វែងរកភាពស័ក្តិសមបំផុតសម្រាប់អ្នកញញញមកហើយផាទីយមនេះមកយើងលេងស្ដាយសេរីដេឌីមកហើយមកហើយមកហើយអនេកជំនីតើយើងលេងស្ដាយហើយឡាយសេរីដេឌីញញញខំបែកហើយសម័យដេឌីចាក់បត់អេកូឡយស្ដាយម៉ៃដេឌីលយលយកំសេរីអត់ស៊ីវមិនបានជំនាន់ដេឌីលយអត់ស៊ីវមិនបានមិនបានមិនបានសម័យដេឌីDaddy, daddy, copy time my daddy. Seri, seri, seri style my daddy. Nhung come back high, high upgrade to my daddy. Nhung rom loy high, I my daddy. Do wong rom high, rom pa day pa chung baby. Pa chom, pe do mong ni.ញុំញុំខំបែកហើយសម័យដេឌីចាក់បត់អីក៏លយស្ដាយម៉ៃដេឌីលយលយកប់សេរីអត់ស្ទីវមិនបានជំនាន់ដេឌីលយលយនឹកមិនបានសម័យដេឌីដេឌីដេឌីកុំពីស្ដាយម៉ៃដេឌីសេរីសេរីសេរីស្ដាយម៉ៃដេឌីញុំខំបែកហើយហើយអាប់ក្រេតសម័យដេឌីរៀងញុំលយហើយស្គាល់ខោអាយសម័យដេឌីវងរួមហើយរំបាដៃបាជើង baby បាជុំពេលនោះមកនេះត្រៀមត្រៀមហើយបុតយប់នឹងលេងស្ដាយខ្ញុំឬក៏ត្រង់ភ្លើងពីពេញលេងហើយស្ដាយចាអញ្ចឹងសម័យដេឌីលេស្ដាយលយអញ្ចឹងទៀមទៀមហើយមកសក់យុបនឹងលេងស្ដាយខ្ញុំឬក៏ត្រង់ផ្លូវពីពេញលេងហើយស្ដាយចាអញ្ចឹងសម័យកេតស្ពីលេស្ដាយលយអញ្ចឹងដេឌីដេឌីកុំពីសម្ម័យដេឌីសេរីសេរីសេរីស្ដាយម៉ៃដេឌីញុំខំបែកហើយហើយអាប់ក្រេតសម័យដេឌីរឿងញុំលយហើយសៀកខោអាយសម័យដេឌីដល់វងរួមហើយរងបាដៃបើជើងបេប៊ីបាសចំពេលនោះមកនេះអរគុណផាណឺលេងជូនអរផាណឺម្ដងទៀតអូហូបាទបត់មួយនេះក្រៅពីមានធម៌ពលគឺក្បាច់រមបើតាមបងដឹងក្បាច់រមមួយនេះសំបីតែម្ចាស់ដើមក៏ល្អថាក្បាច់នេះគឺដាក់ power ទៅ hot ខ្លាំងបាទមិនដែរមិននឹងផាណឺអត់ស្រួលជាងទេខ្ញុំសូមសរសើរបងនេះគោមែនតើយេបាទគឺពេលគាត់ perform បត់នឹងហើយពេលដែលខ្ញុំមើលគាត់ perform នៅសង្ក្រានបាទឃើញគាត់អញមិនគាត់អត់ហត់ចឹងយេហើយខ្ញុំជាបេក្ខជនម្នាក់ដែលចេះរាំដែរបាទពេលចឹងខ្ញុំយល់អារម្មណ៍មួយនឹងហ្មងថាយើងច្រៀងបដាយើងរាំបដាគឺពិបាកខ្លាំងមែនតើហៀងចង់ភាំងជាមួយនឹងប្រូទៀតបាទតែផលិតនៅពេលដែលហាត់សមបត់នេះមានបានច្រៀងបដារាំបដានៅផ្ទះអត់មុននឹងរើសបត់នេះមកប្រកួតនិយាយដោយស្មោះត្រង់ផែជា fan ខ្ញុំក៏គាត់បានដឹងហើយខ្ញុំតាមតាជាខ្ញុំមកលៀងពងកកម្រិតធ្ងន់ធ្ងរមែនតើហ្មងនិយាយអត់រួចទេចេញតែខ្យល់ទេតាមតែ2ថ្ងៃហ្នឹងខ្ញុំបានហាត់សមបត់ហ្នឹងម្សិលមិញបានរៀងច្រើនបន្តិចបងបាទចង់សួរទៅគណៈកម្មការមិនដែរជាមួយនឹងការសម្ដែងរបស់ផានិតទុកឲ្យយូមីនមុនដោយសារយូមីនជាខ្ញុំវ៉ាវវ៉ាវវ៉ាវនេះជាដបង
អរគុណផានដែលលើកយកប័ណ្ណនេះឡើងមកច្រៀងឲ្យបងបានសុបាយព្រោះវាជាប័ណ្ណសំណប់បងបងស្រឡាញ់ចង្វាក់បងស្រឡាញ់ហោះការហោះប័ណ្ណហ្នឹងនិយាយធងបងតែសារនៅមុខម្ចាស់ប័ណ្ណព្រោះស្រឡាញ់ប័ណ្ណហ្នឹងខ្លាំងមែនតើហើយបានសុបាយទៅជាមួយនឹងប័ណ្ណហ្នឹងដែរក៏ប៉ុន្តែប័ណ្ណសុបាយតែបងអត់តន់ទទួលបានការសុបាយពេញ 100% ពីផានិតសោះដូចយើងបាននិយាយតាំងពីដំបូងថាយើងត្រូវធ្វើឲ្យអ្នកមើលសុបាយប៉ុន្តែបងអត់តន់ទទួលអារម្មណ៍សុបាយនិយាយធងបងអង្គុយមើលផ្លឹកបងអង្គុយមើលផ្លឹកបងអង្គុយមើលជក់ជាមួយនឹងសូផានិតមែនប៉ុន្តែមិនមែនជក់បែបសុបាយសុបាយទៅជាមួយតារាជំនាញ K-pop មករូបសង្ហាប៉ុន្តែអត់ទាញឲ្យអារម្មណ៍សុបាយតាមនឹងប៉ុន្តែតើសោផានិតមួយឲ្យតែពេលគាត់រួមណាអូ energy គាត់មកហ្មងពេញបបហ្មងតែពេលអ្នករួមគាត់ស្គប់ខ្ញុំស្រឡាញ់ហេបអត់ទេឡៃនឹងខ្ញុំខឹងហ៎បើបាត់ត្រូវដូរក្បាច់ខ្ញុំអូនឆ្ងល់ថាកន្លែងហ្នឹងបើមិញឆ្ងល់ថាចំក្រុមរាប់ផ្លេចក្បាច់ឬមកពីអីដល់ពេលឃើញផានិតគេសូឡូមិនដឹងថាអូកដាហ្នឹងគេ surprise ណាបាទគេលេងឯងតាមពិតកន្លែងចំណុចមួយហ្នឹងណាមានកន្លែងចំណុចល្អហើយក៏មានកន្លែងអត់ល្អដែរចំណុចល្អរបស់ផានិតគឺការកែច្នៃរបស់គាត់គាត់ចេះធ្វើអីដែលជា style របស់ខ្លួនឯងហើយនឹង creative ជាពិសេសខ្ញុំដែលជាម្ចាស់បတ်ហ្មងខ្ញុំមានអារម្មណ៍ថាអូវ៉ាវគាត់ចេះច្នៃអីឲ្យប្លែកពីបတ်ដើមប៉ុន្តែបើសិនតែយើងនិយាយពីចំណុចអត់ល្អវិញបើទស្សនិកជនគាត់ fan បတ်ហ្នឹងគឺកន្លែងហ្នឹងគឺជាកន្លែងដែលគាត់រងចាំដល់ពេលគាត់អត់បានឃើញអ្វីដែលគាត់រងចាំគាត់បែរជាសង្ហាចិត្តអី kill part ប៉ុន្តែថា part ចុងក្រោយហ្នឹងគឺវាត្រូវតែឆ្ងាញ់វាត្រូវតែសុបាយវាត្រូវតែគ្រប់យ៉ាងនៅក្នុងហ្នឹងទាំង fun ទាំងសុបាយទាំង energy នៅក្នុងហ្នឹងគឺវគ្គចុងក្រោយនឹងសំខាន់ហើយមិញដែលបងមើលទៅវាឃើញផតបន្តិចផតត្រង់អីផលិតខ្លាំងម្នាក់ឯងប៉ុន្តែអ្នកផ្សេងទៀតក៏បានដាក់ power ឬក៏គាត់អត់បានចូលរួមដូចថាបំពេញឲ្យរួមគ្នាគាត់ឈរមើលអញ្ចឹងទៅវាធ្វើឲ្យកន្លែងហ្នឹងវាងផតការយកឃើញបងអត់សូវខុសពីយូបិនទេដោយសារមើលមកលយវ៉ាវប៉ុន្តែអត់សូវ fun វាអត់ត្រូវជាមួយនឹងពាក្យថា hit the stage ឃើញថាផលិតគាត់អលីអំពងកកម្រិតធ្ងន់តែគាត់ជិះបានប៉ុណ្ណឹងហើយមិនធម្មតាចង់និយាយអញ្ចឹងពួកខ្ញុំអលីអំពងកដែរអាទិត្យមុនហ្នឹងជិះបាក់វេទនាណាអញ្ចឹងឲ្យដែរជិះបានប៉ុណ្ណឹងបងសរសើរមែនតើការយល់ឃើញរបស់យើងមិនខុសគ្នាប៉ុន្មានទេគាត់ឲ្យពួកយើងអត់ហើបគូតណាហើបគូតប៉ុណ្ណឹងចង់ហើបបាញ់មិញបងបើសិនជាបត់ទៅរៀងធូរនេះហេសុយគាត់អាចជិះទៅរីឡាក់ចឹងហ្នឹងតែសុខកងពួកទៅខាងក្រោមតើតាំងជួញយ៉ាវមកជាងអុកតែខាងក្រោមតើមានកន្លែងខ្លះតលាក់គាត់ជាងអុកតែខាងក្រោមតាភាសាផលិតគាត់អលីអំពងកនឹងខ្ញុំក៏ដឹងដែរគឺគាត់អលីអំពងករហូតដល់រយៈចេញហ្មងប៉ុន្តែដើរបានចំណុចប៉ុណ្ណេះគ្រាន់បើឲ្យបត់នេះគឺតឹងមែនតែនអរគុណអរគុណដល់ផលិតអរគុណច្រើនបាទរូទូដឹស្តារដូវកាលទី3នាំមកជូនផ្ដាច់មុខដោយ Get Speed ไฟรบเพียบสะสมบพดสำหรับเนี่ย